ដែលមានសារធាតុចិញ្ចឹមសម្រាប់ស្បែកមុខរបស់អ្នកនិងជួយកម្ដៅថ្ងៃលេងជាបញ្ហាសម្រាប់ស្បែកមុខរបស់អ្នកឈឺហើយដោយសារតែនេះខ្ញុំមានផលិតផលការពារនោះគឺ Zul Sunscreen ដែលមាន SPF រហូតដល់ 50+ និង PA+4 សម្រាប់អ្នកទាំងអស់គ្នាដែលចង់បានស្បែកមុខស្រស់ស្អាតសូមកុំភ្លេចប្រើប្រាស់ជាមួយនឹង Zul Sunscreen ដែលអាចការពារស្បែកមុខរបស់លោកអ្នកពីកម្ដៅព្រះអាទិត្យនាំចូលស្បែកមុខដែលក្រុមហ៊ុន CLS Skin and Beauty.